សូមជន់រឿងកំណាប់ពេជ្រភាគទី4គង់វែងមានពឹងគង់សងស្រោកាជាជីរស្មីប្រែមកក្រហមសំឡក់មនុស្សសង្ហាទាំងខ្នាញ់ឆ្កួតខ្ញុំមិនបានកើតបែបនោះទេមនុស្សស្អីមានដំណត់លើខ្លួនអញម្លេះបើមិនបានគិតមកកឈរសម្លឹងខ្ញុំស្ទើរតែផ្លេចដកដង្ហើមបែបនេះចាប់ចូលទៅងត់ទឹកទៅខ្ញុំមិនចូលចិត្តដេកចិត្តមនុស្សក្រិចទេម៉ានអ្វីអេះអន់បន្តិចតែខ្ញុំគ្មានសម្លៀកបំពាក់ផ្លាស់ទេអ្នកកំឡោះញាក់ចិញ្ចើមរបៀបជ្រលើគ្មានមិនចាំបាច់ស្លៀកពាក់ទេខ្ញុំធានាថាមិនមើលឡើយនាំតែខូចភ្នែកមិនមែនដូចនាងចូលចិត្តមើលមនុស្សប្រុសពេលដែលមិនស្លៀកពាក់ឡើយស្រីល្អស្រីចាច់ទាំងខឹងផងខ្មាស់ផងមនុស្សឆ្កួតនិយាយស្ដីផ្ដេសផ្ដេសណ៎ណែចូលចិត្តមើលមនុស្សប្រុសមិនស្លៀកពាក់នោះបើជាឆ្កួតបំផុតឆោមល្អរត់ចូលបន្ទប់ទឹកយ៉ាងលឿនលឺសំឡេងបើកទ្វារបន្ទប់ស្រស់ស្រីខំបង្ហើបទ្វារអាចមើលឃើញចិត្តត្រាដើរចេញទៅម៉ានវីប្រៃមកឆ្ងល់តើគេទៅណាក្រែងប្រាប់ថាខ្លាចពួកអ្នកដែរឃើញមែនទេឬមួយគេຕົកនាងចៅស្រាប់តែអ្នកកំឡោះបើកទ្វារចូលមកវិញស្រស់ស្រីបាត់ទ្វារបន្ទប់ទឹកយ៉ាងលឺទឹកមុខប្រែជាញញឹមគេមិនបានຕົកនាងចៅទេទោះបីជារស្មីធ្លាប់រឹងមាំខ្លាំងហានយ៉ាងណាតែពេលនេះនាងពិតជាត្រូវការមនុស្សម្នាក់ដើម្បីជាលំនឹងចិត្តនៅក្បែរចិត្រានាងហាក់ដូចជាកក់ក្ដៅមិនខ្លាចអ្វីទេព្រោះនេះជាហេតុការណ៍ដែលគួរឲ្យតក់ស្លុតបំផុតនាងមិនធ្លាប់ជួបរឿងអ្វីដែលគួរឲ្យខ្លាចយ៉ាងនេះឡើយងត់ទឹករួចម៉ានវីចង់ពងកន្សែងចេញមកតែញញើតញញើមអៅស្រីប្រលោប្រឡាក់អស់ហើយបើស្លេកពាក់ដូចទាំងបែបនេះច្បាស់ជារមាស់ស្លាប់មិនខានស្រស់ស្រីឃើញចិត្រាដេកលក់លើក្រេហាក់ធូរទ្រង់បន្តិចនាងតុកអាលើតុកក្បែរក្រេស្រាប់តែចិត្រាបើកភ្នែកក្រឡង់រស្មីភ្ញាក់យកដៃខ្ទប់ទ្រង់យ៉ាងរហ័សអានៅក្នុងទូខ្ញុំខ្ចីបុគ្គលិកសន្តាគារឲ្យនាងផ្លាស់ខ្លាចរងារឿងធ្ងន់ស្លាប់ដោយសារតែគ្មានសម្លៀកបំពាក់ឆោមល្អប្រៃមកក្រហមដោយក្តីខ្មៅអៀនរួចដើរទៅបើកទូយកសម្លៀកបំពាក់មកផ្លាស់ទូបីរលុងបន្តិចតែអាចពាក់បានប្រសើរជាងគ្មានអ្វីពាក់ដោយគេថាពេលនេះតើបយើងបានឃើញលំអស្រីច្បាស់មុខនាងពងក្រពើច្រមុះស្រួចបបមាត់តូចភ្នែកធំធំមូលក្រឡង់មានរស្មីភ្លឺភ្លេកបញ្ជាក់ពីភាពមោះមុតនាងស្អាតម្យ៉ាងពីចន្ទ្រីស្រីល្អឡើងតដេកលើក្រេក្បែរចិត្រាទោះបីទៅតែស្គាល់គេតែនាងអាចមើលដឹងថាចិត្រាមិនមែនជាប្រុសឆ្លៀតឱកាសឡើយហើយជាមនុស្សម៉ត់ចិត្តទៀតផងគ្រាន់តែមាត់ខុសពីចិត្តអ្នកកំឡោះអបដៃដេកបែកខ្នងលក់យ៉ាងស្រួលព្រោះគេជាមនុស្សមិនចេះគិតច្រើនទោះបីជាពេលខ្លះមានរឿងដែលខ្វល់ខ្វាយបន្តិចក៏ដោយរស្មីដេកអបដៃបែកខ្នងខាត់ឆ្ងាយពីចិត្រាទោះបីនាងຕົកចិត្តគេតែក៏មិនអាចប្រហែលបានដែរស្រីល្អខ្មិចភ្នែកដេកទាំងអស់កម្លាំងនាងមិនគួរសោយទៅជួបរឿងបែបនោះឡើយការពិតនាងត្រូវទៅសម្ភារថាកៃពេជ្រម្នាក់ពីប្រវត្តិគ្រឿងពេជ្រមួយឈុតដែលមានជាពេជ្របូរ៉ានមានតម្លៃខ្ពស់មិនអាចកណនីហើយគាត់ដេញថ្លៃបែរ
ដូច្នេះនាងក៏ទៅជួបគាត់ដើម្បីសាកសួរពីប្រវត្តិពេជ្របរន្ធនោះលោកថាកែសាមែនណាត់នាងទៅជួបនៅផ្ទះសម្រាកាយរបស់គាត់នៅតែខ្មៅពេលនាងទៅដល់ជួបនាយជាមួយគាត់បានមួយសន្ទុះចៃដន្យនាងឈឺពោះចូលបន្ទប់ទឹកមួយសន្ទុះស្រាប់តែលើសំឡេងក្របកំភ្លឺនាងក៏ចេញមកមើលស្រាប់តែឃើញលោកសមាត្រូវអ្នកដែកបាញ់ចំកណ្ដាលក្បាលឈាមហូរពេញអិតពួកវារើក៏កាយមួយសន្ទុះក៏នាំគ្នាចេញទៅវិញនាងភ័យពេកមិនបានថតរូបពួកវាជាផុសតាំងឡើយពេលពួកវាចេញទៅរស្មីក៏ចូលទៅមើលលោកសមាគាត់ចាប់អាវនាងជាប់តែមិនបាននិយាយអ្វីប្រាប់ដល់នាងឡើយក៏ស្លាប់ទៅស្រីល្អប្រញាប់ចេញពីទីនោះតែឃើញអ្នកដែកកំពុងនិយាយទូរស័ព្ទជាមួយអ្នកណាក៏មិនដឹងនិយាយចប់វាក៏ដើរចូលមកក្នុងផ្ទះវិញចៃដនឃើញនាងទៅពួកវាដេញតាមតែម្ដងហើយចោទថានាងបានលួចយកអីវ៉ាន់ស្អីក៏មិនដឹងឬមួយពួកវាចង់ប្លន់គ្រឿងពេជ្របរាណរបស់លោកសមាតែរកមិនឃើញប្រកាសជារឿងនោះហើយព្រោះនាងមើលដឹងថាពួកវាគឺជាចោរច្បាស់ណាស់តែនាងពិតជាមិនបានឃើញគ្រឿងពេជ្រឈុតបរាណនោះទេនាងទៅតាមនិយាយជាមួយលោកសាមានមិនបានប៉ុន្មានម៉ាត់ផងព្រឹកឡើងចិត្រានាំរស្មីទៅផ្ទះរបស់គេព្រោះអ្នកឲ្យសូហ្វាយកឡានមកបដូរហើយក៏ដោះលេខឡានចេញដើម្បីកុំឲ្យជន់ពេលតាមរកឃើញចិត្រាចង់ឲ្យរស្មីដាក់ពាក្យប្តឹងតែគ្មានភស្តុតាងមិនដឹងថាប្តឹងយ៉ាងម៉េចម្យ៉ាងបើប្តឹងពួកវាកាន់តែងាយស្រួលស៊ើបប្រករស្មីអ្នកបារម្ភខ្លាចថានាងមានគ្រោះថ្នាក់ទោះបីចិត្រាមិនស្គាល់រស្មីតែគេជាមនុស្សមានចិត្តល្អឃើញស្លាប់មិនជួយដូចជាហួសហេតុពេកគ្រាន់តែពេលខ្លះសម្ដីអាក្រក់បន្តិចដូច្នេះមានតែឲ្យរស្មីលាក់ខ្លួននៅផ្ទះរបស់អ្នកស្ទិនតម្រុំរកផ្លូវដល់ស្រ័យឃើញពេលនេះព័ត៌មានដែលលោកសាមានត្រូវគេសម្លាប់បានចូលផ្សាយហើយប៉ូលីសសន្និដ្ឋានថាជាការប្លន់ទ្រព្យសម្បត្តិរស្មីចុះទៅលើឡានជាមួយចត្រាមើលទៅផ្ទះរបស់គេធំខ្លាំងណាស់មាណវីមើលមកចត្រាលោកឲ្យខ្ញុំស្នាក់នៅប៉ាត់មែនឬមិនខ្លាចភរិយាលោកថាឲ្យទេនាំស្រីមកផ្ទះអញ្ចឹងចត្រាអត់សំណើចពេលដែលគេសើចរត់តែសង្ហាធ្វើឡើងប្រពន្ធខ្ញុំស្លូតណាស់នាងមិនថាអីទេមិនចាំបាច់ខ្លាចឡើយរស្មីហាក់ធូរចិត្តបន្តិចនាងខ្លាចថានាំបញ្ហាដល់ចត្រាទៀតនាងគិតថាបរិសង្ហាហើយមានទ្រព្យដូចចត្រាប្រកាសជាមិនមែននៅតំណែងឡើយនាងគិតតែខ្លួនឯងមិនបានសួរចត្រាផងអ្នកកំឡោះក៏ហ៊ូសចិត្តដែលរស្មីគិតថាអ្នកមានប្រពន្ធតែគេខ្ជិលប្រកែកទៅចាក់បណ្ដោយតាមនាងតែម្ដងទៅចន្ទ្រាចេញមកទទួលបងប្រុសទាំងបារម្ភព្រោះបងប្រុសនាងមិនដែលដើរចូលផ្ទះឡើយថែមទាំងទូរស័ព្ទមកឲ្យសូហ្វាឡានទៅទទួលទៀតនាងកាន់តែបារម្ភរស្មីមើលមកចន្ទ្រាភ័យបន្តិចព្រោះចន្ទ្រាពិតជាស្រស់ស្អាតខ្លាំងណាស់ថែមទាំងមើលទៅគួរឲ្យស្រឡាញ់ទៀតផងចន្ទ្រាចាប់ដៃបងប្រុសជាប់បងមានរឿងអីតើបានជួយឲ្យពូចាន់យកឡានទៅដូថែមទាំងមិនបានត្រឡប់មកដេញនៅផ្ទះទៀត
ខ្ញុំបារម្ភខ្លាំងណាស់ចិត្តរែអង្គឯក្បាលប្អូនស្រីថ្នមថ្នមរួចថើបថ្ងៃនាងក្រមុំមួយខ្សើតទៅតបមានបញ្ហាតែងទូតកុំបារម្ភអីថ្ងៃនេះមិនចាញ់តណាទេទេស្រីល្អក្រវីក្បាលតិចតិចរួចដៀងភ្នែកមើលទៅរស្មីមុខឆ្ងល់រស្មីសើចញញឹមរបៀបអេះអញចិត្រាលួចសើចនឹងរឹកពេលរបស់រស្មីអ្នកកំឡោះដឹកដៃចន្ទ្រីចូលទៅក្នុងផ្ទះអ្នកបំរើថ្មីអូនមិនចាំបាច់ឆ្ងល់ទេតោះចូលទៅក្នុងផ្ទះរស្មីបើកភ្នែកធំធំមកស្មាដែលចិត្រាຕົកនាងក្នុងឋានៈជាអ្នកបំរើប៉ុន្តែប្រហែលជាគេខ្លាចប្រពន្ធគេប្រចាំហាស្រីល្អរត់តាមចត្រាចូលក្នុងផ្ទះដែរមកដល់បន្ទប់ទទួលភ្ញៀវចន្ទ្រីអង្គុយលើសាឡុងជាមួយចត្រាចំណែករស្មីបំរុងអង្គុយខាងក្រៅដើម្បីសម្ដែងឲ្យសមនឹងឋានៈរបស់ខ្លួនឯងចន្ទ្រីមើលទៅរស្មីទឹកមុខហាក់មិនចង់ជឿស្រីល្អងាកមើលទៅបងប្រុសមើលទៅមុខមាត់នាងមិនសមជាអ្នកបំរើទេបងកុហកខ្ញុំទេចិត្រាញញឹមចង់មាត់ដៀងភ្នែកមើលមករស្មីបន្តិចបងមិនកុហកទេអពុកម្ដាយនាងចំពាក់លុយបងគ្មានលុយសោតើបឲ្យនាងមកបំរើកាត់ថ្លៃបំណុលថ្ងៃនេះអនាគតកូនកំឡោះរបស់អូននឹងមកជួបហាំងត្រៀមខ្លួនតើចន្ទ្រីប្រែមកស្រពោនបន្តិចទៅងក់ក្បាលតចេះអូនដឹងហេចន្ទ្រីហៅភេនឲ្យនាំរស្មីទៅរកកន្លែងសម្រាកនិងរកសម្លៀកបំពាក់មកឲ្យរស្មីផ្លាស់រកអាវរបស់រស្មីប្រឡាស់អស់តាហាចន្ទ្រីយកអាវរបស់នាងមកឲ្យរស្មីផ្លាស់ដោយសារមើលទៅខ្លួនពួកនាងប៉ុនគ្នាចំណែកចត្រាឡើងទៅងូតទឹកផ្លាស់សម្លៀកបំពាក់ដែរនៅក្នុងបន្ទប់រស្មីចន្ទ្រីញញឹមហុចសម្លៀកបំពាក់ឲ្យរស្មីអានាងប្រឡាស់អស់ហើយជោគអាខ្ញុំប្រើសិនតើខ្ញុំពាក់បានតែម្ដងគត់កុំប្រកាន់អីចាំសម្រាប់បាត់ហត់ចាំឲ្យបងភេនជូនទៅផ្សារទិញសម្លៀកបំពាក់ថ្មីព្រោះឃើញមកតែអាមួយចង្កេះជាប់ខ្លួនមិនឃើញមានវលីកាអាផងរស្មីញញឹមទទួលសម្លៀកបំពាក់ទឹកមុខរីករាយពេលឃើញចន្ទ្រីជាមនុស្សល្អមានទឹកចិត្តថែមទាំងនិយាយស្ដីពីរោះស្ដាប់មិនដូចចិត្តរាឡាំងអរគុណប្រកាន់អីទៅណានាងចិត្តល្អខ្លាំងណាស់ខ្ញុំភញាពេកមិនបានយកអីមកទេហើយក៏គ្មានលុយដែរប្រើសម្ភារបំពាក់តែប៉ុណ្ណឹងគ្រប់ហើយមិនអីទេបើកប្រាក់ខែមុនក៏បានចាំកាត់ប្រាក់ខែតាមក្រោយទៅត្រូវការតែញ៉ៃប្រាប់មកចោះនៅទីនេះមិនប្រកាន់ឋានៈអីទេចាត់ទុកថាជួយគ្នាធ្វើការទៅចោះផ្ទះធំមនុស្សនៅច្រើនទៅអ៊ូអូកាពិតបងត្រាមិនមែនជាមនុស្សចិត្តសាហាវអីទេការដែលគាត់យកនាងមកធ្វើការកាត់បំណុលព្រោះខ្លាចប៉ែម៉ាក់នាងយកនាងទៅលក់ឲ្យអ្នកដតីដើម្បីយកប្រាក់មកសងគាត់នឹងណាកំខឹងនឹងគាត់អីរស្មីបើកភ្នែកធំធំទឹកមកភ្ញាក់ផ្អើលនេះគេពូកែប្រឌិតរឿងដល់ថ្នាក់នេះនោះប្រហែលជាខ្លាចប្រពន្ធចាប់ថ្នាក់បែហើយពិបាកដល់សាហើយមកទៅតែក៏ល្អម្យ៉ាងគេប្រហែលជាមិនចង់ឲ្យចន្ទ្រីដឹងរឿងខ្លាចនាងផិតភ័យរស្មីមានតែដើរទូឲ្យសមនឹងរឿងដែលចិត្តរាប្រឌិតឡើងប៉ុណ្ណោះនាងក្រមុំងក់ក្បាលតិចតិចចេះអរ
គុណអ្នកនាងនិងលោកចត្រៃខ្លាំងណាស់ចន្ទ្រាចាប់ដៃរស្មីជាប់ញញឹមស្រស់កូនស្រីស្អីតើម្យ៉ាងកុំហៅខ្ញុំថាអ្នកនាងអីហៅថាចាន់ចាន់ក៏បានដែរព្រោះមើលតាអាយុពួកយើងប្រហែលគ្នាទេអញ្ចឹងរស្មីងូតទឹកសម្រាប់ចុះខ្ញុំទៅលេងក្នុងសួនច្បារហើយចន្ទ្រាដើរចេញទៅរស្មីតាមមើលនាងក្រមុំទឹកមករីរីគ្រូសាន់នេះរស់នៅគ្នាតាច់មេតែហាក់ដូចជាកក់ក្ដៅថែមទាំងស្រស់ស្រាយទៀតផងមិនប្រកាន់វណ្ណៈច្រើនខុសពីផ្ទះរបស់នេះដែលមានរបៀបតាំងតែងខ្លាំងណាស់ជាពិសេសម្ដាយរបស់នេះអ្នកបម្រើក្នុងផ្ទះខ្លាចឡើងរួញខ្លួនអស់ហើយព្រោះគាត់កាទោះបីជាមិនមែនជាវងត្រកូលកំពង់កពុះតែតាមដានាងមើលគឺគ្រូសាច័ន្ទមានទ្រព្យស្ដុកស្ដាប់ខ្លាំងណាស់ក្នុងផ្ទះសត្វសង្តជារបស់មានតម្លៃរស្មីបិទទ្វារបន្ទប់រួចចូលទៅងូតទឹកផ្លាស់សម្ភារបំពេញនាងយកសម្លៀកបំពេញរបស់នាងដើម្បីបោកស្រាប់តែជ្រុះថង់ក្រណាត់ពណ៌ក្រហមចេញពីក្នុងហបៅអាវធំរបស់នាងរស្មីរើសយកថង់មកមើលទាំងឆ្ងល់ស្រីល្អរអ៊ូតាច់តាច់ថង់អីនឹងមិននៅក្នុងហបៅអាវយើងតាំងពីពេលណាមាណវីស្រាយថងមើលឃើញខ្សែកពេជ្រចាំងផ្លេកបន្តោងរូបបៃដូមានដាំត្បូងនៅចំកណ្ដាលហើយឡោមដល់ពេជ្រធំជុំវិញចាំងរស្មីព្រាកព្រាកជាខ្សែកពេជ្របរាដែលនាងកំពុងតាមរកហើយក៏ដឹងថាវានៅជាមួយថកែសាមាមិនក៏នៅក្នុងហោប៉ៅអៅនាងទៅវិញមិនត្រឹមតែខ្សែកទេមានទាំងចិញ្ចៀនខ្សែដៃនិងក្រវិលថែមទៀតឬមួយពួកចោទាំងនោះតាមរកគ្រឿងពេជ្រទាំងនេះហើយពួកវីដឹងថាលោកសាមាបានដាក់ក្នុងហបអាវរបស់នាងពេលដែលនាងចូលទៅជួយលើកគាត់រស្មីដាក់ខ្សែកចូលក្នុងថង់វិញទឹកមុខផិតផៃបើពួកវីដឹងថាគ្រឿងពេជ្រនេះនៅជាមួយនាងពួកវីប្រកាសជាមិនព្រមឈប់តាមនាងឡើយអញ្ចឹងធ្វើម៉េចនាងអាចចូលផ្ទះវិញបានហើយបញ្ចូលគ្រឿងពេជ្រទៅប្រគល់ឲ្យប៉ូលីសនាងក៏ត្រូវជាប់សង្ស័យដដែលស្រួលមិនស្រួលពួកនេះដែរតាមសម្លាប់បំបត្តិមាត់ព្រោះនាងដឹងរឿងរបស់ពួកវីថែមទាំងឃើញមុខពួកវីទៀតនាងជឿសម្ដីចត្រាពួកអ្នកលេងមានខ្សែរយៈច្រើនវាមិនប្រហែលខ្លួនឲ្យនាងចូលតបអក្រាតពួកវីបានឡើយតែនាងគិតយ៉ាងម៉េចទៅរបស់មានតម្លៃបែបនេះនាងគូលាក់ទុកនៅកន្លែងណាប៉ាត់ជាយកជាប់នៅទិវិតឃ្លីមែនពេលនេះរស្មីក៏វៃមិនចេញឡើយមានតែសំងំលាក់ខ្លួនឲ្យរឿងស្ងប់ស្ងាត់តម្រង់ពួកអ្នកដែងភ្លេចខ្លួននាងមិនព្រមឲ្យរបស់បរិញ្ញធ្លាក់លើដៃមនុស្សអាក្រក់ទេព្រោះគ្រឿងពេជ្រមួយឈុតនេះមានម្ចាស់របស់វីប៉ុន្តែមិនមែនលោកសមានទេគាត់គ្រាន់តែទៅដេញថ្លៃយកពីអ្នកដែលបានលួចគ្រឿងពេជ្រនេះយកទៅដាក់លក់បន្តដូច្នេះហើយនាងត្រូវរក្សាទុកដើម្បីប្រកល់ឲ្យម្ចាស់ពិតវិញកែពិតរស្មីដឹងរឿងខ្លះខ្លះដែលពាក់ព័ន្ធនឹងគ្រឿងពេជ្រមួយឈុតនេះគ្រាន់តែនាងមិនតាន់ប្រមូលសាច់រឿងបានទាំងស្រុងទើបត្រូវតាមដានបន្តទៀតនៅក្នុងសួនច្បារក្រោយផ្ទះចន្ទ្រាកំពុងឡើងបេះស្វាយនាងភេនស្រែកពីក្រោយដើមស្វាយទាំងមុខភ័យ
ណានាងប្រយ័ត្នធ្លាក់ឆាប់ចុះមកអ៊ំឆោមមកឃើញត្រូវមកទាំងអស់គ្នាឥឡូវហ្នឹងមិនអីទេបងផែនកំភៃបានទេអ៊ំឆោមតែផ្សាបាត់ទៅហើយចាំតែទទួលស្វាយទេម៉ានវីឈោងបែស្វាយតម្លែឲ្យផែនស្រាប់តែស៊ីផ្លេឡានលន់រន្ធានមករបងផ្ទះចន្ទ្រីជ្រួញចិញ្ចើមមុខស្មាបងផែនតើមើលបន្តិចមើលណានាគេមកគ្មានមាយាទសោះស៊ីផ្លែឡានប្អូនអ្នកស្រុកអស់ហើយផែនប្រញាប់ដាក់ស្វាយចុះទៅលើស្មៅរួចរត់ទៅមើលភ្លាមផែនបើកទ្វាររបងឲ្យឡានចូលគឺវាយុគេបើកឡានចូលក្នុងផ្ទះទាំងមុខមួយអ្នកកំឡោះចុះទៅលើឡានផែនបិទទ្វាររបងរួចងាកមកមើលមុខវាយុផែនព្រោះគេសង្ហាខ្លាំងណាស់នាងធ្លាប់ឃើញតែអ្នកប្រុសសង្ហាតែយុកាន់តែសង្ហាដូចទេវបុត្រយុមើលមុខផែនស៊ូអ្នកប្រុសចត្រានិងបងស្រីគេនៅផ្ទះដែរទេផែនភ្ញាក់ញញឹមស្រស់តអ្នកប្រុសចត្រានៅក្នុងផ្ទះចំណែកអ្នកនាងតូចនៅលេងក្នុងសួនច្បារតើលោកចង់ជួបអ្នកណាដែរខ្ញុំចង់ជួបទាំងពីរនេះអញ្ចឹងជួយទៅប្រាប់ពួកគេថាខ្ញុំវាយុមកសុំជួបផែនងក់ក្បាលរួចរត់ចូលទៅក្នុងផ្ទះយ៉ាងលឿនយុដើរចូលតាមក្រោយអង្គុយនៅមុខបន្ទប់ទទួលភ្ញៀវរស្មីដែលដើរចេញពីបន្ទប់ក្រឡេកឃើញយុនាងទឹកងក់រួចដើរចូលទៅក្នុងបន្ទប់វិញយ៉ាងលឿនយុមិនបានឃើញនាងទេអ្នកកំឡោះអង្គុយចាំចត្រានៅសាឡុងនាងភេទលឹកទឹកមកឲ្យអ្នកកំឡោះរួចដើរទៅសួនច្បារក្រោយផ្ទះវិញមួយសិនទៅចត្រាចូលមកជួបជាមួយយុពេលឃើញចត្រាយុប្រៃមកស្មាចត្រៃអង្គុយទល់មុខយុញញឹមស្រស់បច្ចិមានកតយុដែលអ្នកប្រុសយុម៉ាលីខ្ញុំរើសពលាការបានហើយគឺពាក់កណ្ដាលខែក្រៅអ្នកប្រុសត្រៀមខ្លួនទៅវាយុជ្រួញចិញ្ចើមមុខស្មាខ្ញុំមិនយល់ថាហេតុអ្វីលោកត្រូវការបែបនេះអ្នកដែលខ້ອຍខាតគឺប្អូនស្រីលោកពេលណាខ្ញុំរកប្រាក់សងលោកបានគ្រប់ចំនួនខ្ញុំនឹងលែងលះជាមួយប្អូនស្រីលោកភ្លីចត្រៃអ្នកស្មាញញឹមរបៀបក្រអឺតចាំដល់ពេលនោះចាំនិយាយគ្នាទៀតសំខាន់ឲ្យតែពេលនេះលោករៀបការជាមួយអូនច័ន្ទតាមការស្នើរបស់ខ្ញុំគឺគ្រប់យ៉ាងនឹងល្អខ្ញុំជឿថាបើលោកបាននៅជាមួយអូនច័ន្ទលោកនឹងស្រឡាញ់នេះហើយពេលដែលលោកនិយាយថ្ងៃនេះនឹងត្រូវលុបចោលហាយុមើលមកចត្រាទឹកមុខមឹងម៉ាត់គ្មានថ្ងៃឡើយកូនប្រុសនិយាយម៉ាត់ណាគឺម៉ាត់ណាខ្ញុំមិនដឹងថាលោកមានហេតុផលអីទៅបានជាត្រូវការបែបនេះប៉ុន្តែសំខាន់គឺខ្ញុំមិនបានស្រឡាញ់ប្អូនស្រីលោកបើលោកចង់ធ្វើបែបនេះខ្ញុំក៏យល់ព្រមតែការរៀបការត្រូវតែធ្វើស្ងាត់ស្ងាត់ខ្ញុំមិនចង់ឲ្យមានអ្នកដឹងលឺច្រើននាំតែពិបាកនៅពេលលែងលះទេចិត្តត្រាមើលទៅយុវិញមុតមមដូចគ្នាអ្វីដែលខ្ញុំចង់បានគឺត្រូវការឲ្យលោកធ្វើប្អូនថ្លៃខ្ញុំហើយខ្ញុំក៏ជឿជាក់ថាលោកនឹងស្ដាយក្រោយដែលនិយាយបែបនេះគ្រប់យ៉ាងមកទៀងទាត់ទេថ្ងៃនេះមិនស្រឡាញ់តែថ្ងៃស្អែកស្រឡាញ់ក៏ថាបានម្យ៉ាងទៀតបើនៅក្នុងអំឡុងពេលដែលលោកមានឈ្មោះថាជាស្វាមីប្អូនស្រីខ្ញុំលោកត្រូវបំពេញតួនាទីជាស្វាមីដ៏ល្អមិនត្រូវធ្វើឲ្យប្អូនស្រីខ្ញុំខូចចិត្តដាច់ខាតខ្ញុំនឹងផ្ដល់កិត្តិយសឲ្យលោកវិញដូចគ្នាមិនយករឿងរ៉ាវផ្ទៃក្នុងគ្រួសារលោកទៅនិយាយឡើយបើលោកមានប្រាក់សងខ្ញុំគ្រប់ចំនួនលោកនឹងមានសេរីភាពតែបើលោកមិនគោរពពាក្យសន្យាកុំថាខ្ញុំចិត្តមិនបានឲ្យសោះត្រ
រកកលោកជាអ្នកកំពុងខ្ពស់សម្រាប់ខ្ញុំត្រឹមតែជាអ្នករកស៊ីតូចតាចប៉ុណ្ណោះមិនសូវមានអ្នកស្គាល់ឡើយលោកគួរថ្លឹងថ្លែងឲ្យច្បាស់មុននឹងធ្វើអ្វីគ្រប់យ៉ាងស្រោចខ្ញុំម្នាក់ឯង